vibe and lonely day ខ្ញុំនឹងធេងអាប៉ូឡូយកមកជីងដូចជា cloud តែចាប់លោកខាត់កុំឲ្យគេគេអូយ yeah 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 បាត់តែស្រមៃម៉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 ៃកាលបោកដៃខ្ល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 ៃអូ baby ផងក្រូជាទុនផ្សាយបាត់តែរែកទៅស្វាយមិនមានស្នាក់បាត់ដៃវាយោលីសុំនំលេចាក់ទៅតែកាត់អូបាត់តែ blue must stay song ចាប់គាត់គុនបងแพมน้องគុំតែខាងលើនឹងជឿអរគុណបងដែរបាទអរគុណអរគុណអូខេរីរីជាមួយខ្ញុំបន្តទៀតបាទអរគុណកសាលាសិប
ង់មានរឿង I will not your door if you want some other give you more រួមមិនបាច់ខ្លាចរួមមានអំណាចត្រូវធ្វើខ្លួនឲ្យមានភាពអង់អាចមិនតែចង់ចាញ់ដូចជា Avenger full of power to make you move គុំចង់មកខ្លាំងប្រយ័ត្នខ្ញុំដាក់មួយផាំងអ្នកគុំចង់មកប្រណាំងប្រយ័ត្នតែត្រូវស្គាល់ឆ្នាំខ្លាំងគុំចង់មកខ្លាំងប្រយ័ត្នខ្ញុំដាក់មួយផាំងចង់មកប្រណាំងប្រយ័ត្នតែត្រូវស្គាល់ឆ្នាំខ្លាំងគុំចង់មកខ្លាំងគុំចង់មកខ្លាំងគុំចង់គុំចង់គុំចង់គុំចង con chu poka control ba nyum ne sam ma bot te samra sa ba chu mue bong bon thai ni ptoal okay ri ban to chu mue khnyum ba akon រត់ហើយ
មិនដឹងនេះស្អីការជួបពេញដៃទាំងយប់ទាំងថ្ងៃយ៉ាប់ឯងសែនយ៉ាប់ឈួរសងនឹងយាយមិនចេះស្លាប់មិនធ្វើលោកហាក់ទិញត្រែឲ្យផាកឯណោះអត់ស្លាប់បាវៃវៃវៃវៃវៃវៃវៃដល់ផ្ទះបាវៃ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 ចឹងបាទខូចម៉េះកាត់តាមបងមូលហ៎បងមូលណាដែរវាយកូនអត់ទេអូយបងមូលស្មៃកូនស្មៃជីវិតហូននិយាយកាត់តាមបងមូលមូលដូចភ្ញាក់អូហ៎ឥឡូវស្មៃឥឡូវគេលុបបំបត្តិអំពើហ ংস ាអូលុបបំបត្តិចាបងធាតប៉ិតបងដែរវាយកូនបងប្រាតកសែភ្នែកទេបើបងមែនណាសាក់មើលឧទាហរណ៍ថាកូនថ្ងៃនេះនេះបាទធ្វើខុសដូចជា step ធ្វើខុសអញ្ចឹងបាទឧទាហរណ៍ step កូនថ្ងៃឈប់ឈប់អារម្មណ៍នេះបានមកសលុតកូនមកសលុត step ខ្វេះភ្នែកចេញមកទៀតក៏អត់ប្រយោជន៍ដែរចង់និយាយថាកសែភ្នែកមានគ្នាអត់សូវមានភ្នែកហ្មងយោមកទេអូយបងសាន់ធ្វើបាបគ្នាអត់ទេតាមពិតភ្នែករបស់ step គឺភ្នែកស្អាតភ្នែកសង្ហាគេហៅថាភ្នែកហ្នឹងគឺស័ក្តិសមជាមួយទម្រង់មុខច្មោះមាត់ត្រជាកនិយាយទៅមកមុខហ្នឹងគឺសមអូអរគុណច្រើនហ្មងបាទបាទត្រៀមកាយត្រៀមចិត្តអីតើតាហេងមិនគាត់សរសើរវិញមែនហ្នឹងហើយគាត់អាយាយមែនទេមើលទៅស្អាតស្អាតស្មាតបងអាប់ក៏មិនសរសើរទេចាអរគុណសុំជួនខាងបាទ step លើកំប៉ុងចាបាទអរគុណមែនទេបាទអូចាំពេលល្អបាទបាទអញ្ចឹងអធិស្ឋានបងប្អូនទាំងអស់គ្នាបាទចាញ៉ាំតែបែរអធិស្ឋានទេតាមធម្មតាពេលដែលកោះមកក្លិនដឹងភីដល់ពួកយើងនេះបងប្អូនទាំងអស់គ្នាទៀតបាទចាសំខាន់ step បាយមកខាងខ្ញុំជាតលាប់តែ step អមីចម្លៃទេឲ្យតែពេលកោះខារបៅចាឬក៏មូលដបអ៊ីជីតាន់នេះបាទត្រូវតែលក្ខណាបាទអានឹងវាជារឿងធម្មតាយើងមិនបាច់និយាយទេបងណាហើយសំខាន់ពេលញ៉ាំក៏រោបាយតរណៃដែរអានឹងប្រកាសជាអញ្ចឹងហីបងអូខេបាយទៀតអញ្ចឹងមកជ្រោញ៉ាំបាយមកបងទៀតមកចាំអូអូអត់ជួយសំខាន់សម្វេចសក់ទៀតលាក់ជួយចុកក្រោយទៅខាងនេះដែរមកបាយមកជិះលាក់អូនអត់អូនធ្វើចេះទៀតបងនេះអូអត់ទេខ្ញុំអត់មានអាវពីរជាន់ដូចបងខ្ញុំមានអាវនេះស្មៃស្រាប់តោះឥឡូវញ៉ាំញ៉ាំអធិស្ឋានបងប្អូនទាំងអស់គ្នា
ណបែរតែមែនណាមកប្រាប់ហើយថាថាជាទម្លាប់ជាស្ទាយរបស់មនុស្សម្នាក់ម្នាក់ចាណូឈិបមាត់ទៀតឃើញអត់មកលួចអត់មើលួចមើលអូខេឥឡូវតាមការស្នើសុំរបស់បងវិញណាព្រោះមិញហ្នឹង step ញ៉ាំបាយទៅលាក់ហើយឈិបមាត់ឥឡូវបាយមកសាន់ម្ដងបាយទៅលោកសាន់ហើយជិះមើលគាត់ធ្វើមុខមិញពេលដែលគាត់ញ៉ាំខារបៅហើយបាយបងឥឡូវខ្ញុំសុំនិយាយសិនខ្ញុំអត់តាន់បាយថ្ងៃណាឥឡូវបាយបាយបាយធ្វើបងឯងធ្វើអញ្ចឹងធ្វើអញ្ចឹងខ្ញុំហត់អត់បាយបាយថ្ងៃនៃការទៀតហ្នឹងគាត់ណឲ្យបាយដូរទឹះតែតែញ៉ាំខារបៅតដែរគាត់ដូរទឹះហីតធម្មតា step ធម្មតារសជាតិខារបៅគឺមិនប្រែទេគឺតែចាប្រែតែបរិយាកាសទៅបាយមកទៅលាក់គាត់រសជាតិមិនប្រែប៉ុន្តែកាពះយើងប្រែបាទរសជាតិអត់ប្រែតែកាពះយើងប្រែតោះ2 3ញ៉ាំទៅអូខេបងតោះអូខេចឹងសូមអធិស្ឋានអរគុណបងអូខាងប្រអូចាប់ដើមណាអូអូយថៃណាអូយអូយអត់បាក់ភ្នែកមើលខ្ញុំអត់ច្បាស់ថៃមិនញ៉ាំដាគាត់ណាស្ទេអត់មានមើលណាអូស្ទេញ៉ាំទាំងបង្ខំហើយពេលនេះអត់ទេមែនទេយើងសំងំក្រែបរសជាតិរបស់ខារបៅហើយឯងខំបង្កាច់ប្រកិនម្នាក់ឯងចេះចេះឈ្មោះបាទអរគុណអរគុណស្ទេមានអីចង់និយាយទៅកាន់បងប្អូនយើងសូមអញ្ជើញបាទអរគុណចំពោះពុកម៉ែបងប្អូនមែនតើចំពោះការគាំទ្ររបស់ខ្ញុំបាទក៏ឡងមកបាទហើយនៅដើមខែក្រោយនេះក៏ខ្ញុំមានអ្វីថ្មីចិត្តកុំភ្លេចរងចាំទស្សនានៅក្នុងពេករស្មីហងមានបន្តទៀតផងដែរបាទអរគុណចាអរគុណជួបគ្នានៅឱកាសក្រោយជាបន្តសម្រាប់ពេលនេះពីកម្ម